ាននរោត្តមបារាំងបានសាងសង់ឡើងដើម្បីឧទ្ទិសដល់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមជាព្រះចៅក្រុងកម្ពុជាតបដីនាពេលនោះចាប់ពីឆ្នាំ1871ដល់ឆ្នាំ1887អគារនេះត្រូវគេសាងសង់ទុកសម្រាប់ទេសាភិបាលដែនគូសាំងស៊ីនទើបគេហៅថាអគារទេសាភិបាលចាប់ពីឆ្នាំ1887ដល់1945រដ្ឋការអាណានិគមបារាំងទូទាំងឥណ្ឌូចិនបានប្រើប្រាស់អគារនេះជាទីស្នាក់នៅនិងសម្រាប់ប្រជុំកិច្ចការរដ្ឋការធំៗទើបគេហៅថាអគាររដ្ឋាភិបាលក្រោយឆ្នាំ1954បារាំងបានដកអាណានិគមចេញពីដែនកូសាំងស៊ីនឬដែនដីកម្ពុជាក្រោមហើយនឹងតុងកឹងប្រធានាធិបតីង៉ូដិនយៀមនៃរបបសាធារណរដ្ឋវៀតណាមបានបដូរទៅជាវិមានឯករាជ្យវិញថ្ងៃទី30ខែមេសាឆ្នាំ1975របបសាធារណរដ្ឋវៀតណាមត្រូវដួលរលំដែនដីកម្ពុជាក្រោមត្រូវបានត្រួតត្រាដោយរដ្ឋាភិបាលបក្សកុម្មុយនីសមីមាននរោត្តមត្រូវបានបដូរទៅជាសាលឯកភាពតែចុះថ្ងៃទី25ខែមិថុនាឆ្នាំ1976របស់ក្រសួងវប្បធម៌ដែលសព្វថ្ងៃជាក្រសួងវប្បធម៌កីឡានិងទេសចរនៃរដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមថ្ងៃទី23ខែកុម្ភៈឆ្នាំ1869លោកទេសាភិបាលដែនគូសាំងស៊ីនបានប្រារព្ធពិធីសម្ពោធបញ្ចុះបឋមសិលាជាលើកដំបូងក្នុងការចាប់ផ្ដើមដំណើរការសាងសង់វិមានថ្មីនៅទីក្រុងព្រៃនគរសម្រាប់លោកទេសាភិបាលដែនគូសាំងស៊ីនជំនួសឲ្យអគារចាស់ធ្វើពីឈើដែលបានសាងកាលពីឆ្នាំ1863វិមានថ្មីនេះត្រូវបានវិស្វករបារាំងដែលមានឈ្មោះថាហឺម៉ៃជាអ្នករៀបគម្រោងការប្លង់ផ្ទាំងបឋមសិលាជាប្រវត្តិសាស្ត្រនេះត្រូវបានគេយកមកពីខេត្តចង្វាត្រពាំងដែលមានទំហំ50សង់ទីម៉ែត្រ4ជ្រុងហើយត្រូវគេបានដាក់រូបិយប័ណ្ណនាសម័យនោះដែលផលិតពីមាសប្រាក់និងស្ពាន់ចូលទៅក្នុងរន្ធខាងក្នុងសំណង់នេះបានសាងឡើងលើផ្ទៃដីក្រឡាប្រមាណ12ហិកតាក្នុងនោះមានអគារធំមួយមានទីធ្លាទំហំ80ម៉ែត្រនៅក្នុងវិមាននេះមានបន្ទប់អាចឲ្យមនុស្សស្នាក់នៅប្រមាណ800នាក់និងនៅជុំវិញអគារនេះមានសួនច្បារដែលមានដើមឈើធំធំនិងទីធ្លាស្មៅវត្ថុធាតុសម្រាប់សាងសង់ភាគច្រើនគឺបាននាំយកមកពីប្រទេសបារាំងដោយមានសង្គ្រាមបារាំងនិងអាល្លឺម៉ង់នាឆ្នាំ1870ទើបការសាងសង់អគារនេះត្រូវបានអូសបន្លាយពេលដល់ឆ្នាំ1893ទើបបានសម្រេចជាស្ថាពរក្រោយពីបានកសាងសម្រាប់ជាស្ថាពរគេបានដាក់ឈ្មោះអគារនេះថាវិមាននរោត្តមនិងផ្លូវនៅមុខអគារនេះក៏ត្រូវគេដាក់ឈ្មោះថាវិថីនរោត្តមដែរដើម្បីឧទ្ទិសដល់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមជាព្រះចៅក្រុងកម្ពុជាធិបតីនាពេលនោះចាប់ពីឆ្នាំ1871ដល់ឆ្នាំ1877អគារត្រូវបានគេសាងសង់ទុកសម្រាប់ទេសាភិបាលដែនគូសាំងស៊ីនទើបគេហៅថាអគារទេសាភិបាលចាប់ពីឆ្នាំ1887ដល់ឆ្នាំ1945រដ្ឋការអាណានិគមបារាំងទូទាំងឥណ្ឌូចិនបានប្រើប្រាស់អគារនេះជាទីស្នាក់នៅនិងសម្រាប់ប្រជុំកិច្ចការរដ្ឋការធំៗទៅគេហៅថាអគាររដ្ឋាភិបាលចំណែកអគារសម្រាប់ស្នាក់នៅនិងធ្វើការរបស់លោកទេសាភិបាលត្រូវបានគេផ្លាស់ទីតាំងឲ្យនៅអគារក្បែរនោះថ្ងៃទី9ខែមីនាឆ្នាំ1945ជប៉ុនបានវាយឈ្នះបារាំងនៅឥណ្ឌូចិនវិមាននរោត្តមត្រូវរដ្ឋាភិបាលអាណានិគមជប៉ុនយកធ្វើជាអគាររដ្ឋការរបស់ខ្លួននៅដែនដីកម្ពុជាជាក្រោមដល់ខែកញ្ញាឆ្នាំ1954ដដែលជប៉ុនក៏បានបរាជ័យក្នុងសង្គ្រាមលោកលើកទី2បារាំងបានវិលត្រឡប់ចូលធ្វើអាណានិគមជាថ្មីនៅដែនកម្ពុជាក្រោមឬកូសាំងស៊ីនវិមាននរោត្តមត្រូវបានបារាំងយកធ្វើជាទីតាំងអគាររដ្ឋបាលខ្លួនឡើងវិញដែរក្រោយឆ្នាំ1954បារាំងបានដកអាណានិគមចេញពីដែនកូសាំងស៊ីន
ឬដែនដីកម្ពុជាក្រោមនិងតង្កឹងឬហាណូយជនជាតិយួនបានបង្កើតរដ្ឋាភិបាលចំនួន2គឺចាប់ពីខ្សែស្របទី17ទៅទិសខាងជើងគ្រប់គ្រងដោយរដ្ឋាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនិងចាប់ពីខ្សែស្របទី17ទៅទិសខាងត្បូងគ្របដណ្ដប់លើដែនដីកម្ពុជាក្រោមទាំងអស់គ្រប់គ្រងដោយរដ្ឋាភិបាលរដ្ឋវៀតណាមដែលរដ្ឋាភិបាលមួយនេះក្រោយមកបានផ្លាស់ទៅជាសាធារណរដ្ឋវៀតណាមថ្ងៃទី7ខែកញ្ញាឆ្នាំ1954វិមានរ៉ូដំជាទីចរចារវាងតំណាងបារាំងគឺលោកឧត្តមសេនីយ៍ផ្កាយ5ផូលអេលវីនិងតំណាងរដ្ឋាភិបាលវៀតណាមគឺលោកនាយករដ្ឋមន្ត្រីង៉ោដិនយៀមឆ្នាំ1955ក្រោយពីការធ្វើប្រជាមតិនាយករដ្ឋមន្ត្រីង៉ោដិនយៀមបានទម្លាក់បាវដាយចេញពីប្រធានរដ្ឋនៃរដ្ឋាភិបាលវៀតណាមហើយខ្លួនឡើងធ្វើជាប្រធានាធិបតីង៉ោដិនយៀមបានបដូរឈ្មោះវិមានរ៉ូដំទៅជាវិមានឯករាជ្យវិញក្រោយពីប្រធានាធិបតីង៉ោដិនយៀមបដូរឈ្មោះទៅជាវិមានឯករាជ្យមកកន្លែងនេះបានក្លាយទៅជាវិមានតំណាងឲ្យរដ្ឋាភិបាលសាធារណរដ្ឋវៀតណាមនិងជាកន្លែងសម្រាប់ស្នាក់នៅនិងធ្វើការរបស់ប្រធានាធិបតីយួនក្នុងសម័យនោះក្រៅតែពីហៅថាវិមានឯករាជ្យគេក៏ហៅថាវិមានប្រធានាធិបតីផងដែរថ្ងៃទី27ខែកុម្ភៈឆ្នាំ1962អាកាសយានិកយួនទាំងពីររូបនៃកងកម្លាំងសាធារណរដ្ឋវៀតណាមគឺលោកវៀងវ៉ាងកឺនិងលោកផាមហ្វូកុកបានបើកយន្តហោះប្រភេទ AD-6 ចំនួន2គ្រឿងទម្លាក់គ្រាប់បែកបណ្ដាលឲ្យវិមាននេះទ្រុឌទ្រោមខូចខាតទាំងស្រុងចំហៀងខាងឆ្វេងដោយមិនអាចជួសជុលឡើងវិញបានលោកង៉ោដិនយៀមបានបញ្ជាឲ្យធ្វើវិមានថ្មីឡើងវិញនៅត្រង់ទីកន្លែងចាស់ដែលដោយមានវិស្វករឈ្មោះង៉ូវីតធើជាអ្នកចេញគម្រោងការប្លង់វិមានឯករាជ្យថ្មីនេះបានផ្ដើមសាងសង់នៅថ្ងៃទី1ខែកក្កដាឆ្នាំ1962ក្នុងអំឡុងពេលនៃដំណើរការសាងសង់គ្រួសារលោកង៉ូដិនយៀមត្រូវបានរើកន្លែងទៅស្នាក់នៅក្នុងទីតាំងមួយដែលជនជាតិយួនហៅថាវិមានយ៉ាឡុងដែលសព្វថ្ងៃនេះជាសារមន្ទីររបស់ទីក្រុងព្រៃនគរវិមានកំពុងតែសាងសង់នៅមិនទាន់រួចផងលោកង៉ោដិនយៀមត្រូវបានក្រុមរដ្ឋប្រហារធ្វើឃាតនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ1963ថ្ងៃទី31ខែតុលាឆ្នាំ1966វិមានថ្មីនេះត្រូវបានសម្ពោធដែលមានលោកវៀងវ៉ាងតេវជាអធិបតីក្នុងនាមប្រធានគណៈកម្មការដឹកនាំប្រទេសចាប់តាំងពីថ្ងៃនោះមកវិមានឯករាជ្យនេះបានក្លាយទៅជាវិមានរដ្ឋបាលនៃរដ្ឋាភិបាលសាធារណរដ្ឋវៀតណាមប្រធានាធិបតីនៃរបបសាធារណរដ្ឋវៀតណាមវៀងវ៉ាងតេវបានស្នាក់នៅក្នុងវិមាននោះចាប់ពីខែតុលាឆ្នាំ1967ដល់ថ្ងៃទី21ខែមេសាឆ្នាំ1975ថ្ងៃទី8ខែមេសាឆ្នាំ1975យន្តហោះឈ្មោះ F5E បើកដោយលោកវៀងថាញ់ត្រង់ហើរមកពីខេត្តចង្វាត់ត្រពាំងទម្លាក់គ្រាប់លើវិមានឯករាជ្យនេះបានធ្វើឲ្យខូចខាតយ៉ាងដំណំនៅវេលាម៉ោង 10:45 នាទីថ្ងៃទី30ខែមេសាឆ្នាំ1975រថក្រោះដែលមានឈ្មោះថា T54 បំពាក់លេខ843របស់កងទ័ពបកកុម្មុយនីយួននៃកងកម្លាំងរំដោះភាគខាងត្បូងបានបុកទម្លុះខ្លោងទ្វារខាងក្រោយនិងបន្តមកវេលាម៉ោង 11:30 នាទីមានរថក្រោះមួយទៀតបំពាក់លេខ390បានបុកទម្លុះខ្លោងទ្វារខាងមុខនៃវិមានឯករាជ្យនេះដើម្បីវាយដណ្ដើមយកទីតាំងរដ្ឋបាលធំរបស់រដ្ឋាភិបាលសាធារណរដ្ឋវៀតណាមលោកបូខ្វាងថឹងមេបញ្ជាការនៃកងទ័ពរំដោះរបស់បកកុម្មុយនីសជាអ្នកបញ្ជារថក្រោះលេខ843បានទម្លាក់ទង់របស់របបសាធារណរដ្ឋវៀតណាមចុះពីកំពូលវិមានហើយដំឡើងទង់របស់រណសិរ្សជាតិរំដោះភាគខាងត្បូងវៀតណាមក្រោយពីទង់របស់របបសាធារណរដ្ឋវៀតណាមបានទម្លាក់ចុះសង្គ្រាមវៀតណាមក៏បានចប់នៅថ្ងៃនោះដែរហើយពលរដ្ឋខ្មែរក្រោមក៏បានចាប់ដើមរស់នៅក្រោមរបបថ្មីមួយទៀតគឺរបបអាណានិគមកុម្មុយនីសយួនក្រោយពីរបបកុម្មុយនីសបានចូលត្រួតត្រាខ្មែរក្រោមជំនួសរបបសាធារណរដ្ឋវៀតណាមនៅថ្ងៃទី30ខែមេសាឆ្នាំ1975កិច្ចព្រមព្រៀងចរចានយោបាយមួយដើម្បីឯកភាពជាតិយួនទាំងពីរភាគខាងជើងនិងខាងត្បូង
រវាងយួនកុម្មុយនីសនិងសេរីបានធ្វើឡើងនៅវិមានឯករាជ្យខែវិច្ឆិកាឆ្នាំ1975ក្រោយពីបានក្តាប់អំណាចភ្លាមរដ្ឋាភិបាលបណ្ដោះអាសន្ននៃប្រទេសសាធារណរដ្ឋវៀតណាមដំបូងបានសម្រេចប្តូរឈ្មោះពីវិមានឯករាជ្យទៅជាសាលឯកភាពវិញក្រោយមកសាលឯកភាពនេះត្រូវបានគេចាត់ទុកជាបេតិកភណ្ឌថ្នាក់ជាតិតាមសេចក្តីសម្រេចលេខ 77A VAQD ក្នុងថ្ងៃទី25ខែមិថុនាឆ្នាំ1976របស់ក្រសួងវប្បធម៌ដែលសពថ្ងៃនេះជាក្រសួងវប្បធម៌កីឡានិងទេសចរនៃរដ្ឋាភិបាលសាធារណរដ្ឋសង្គមនិយមវៀតណាមយើងក្រឡេកមកអំពីព្រះបាទនរោត្តមវិញព្រះបាទនរោត្តមសោយរាជ្យជាស្ដេចនៃប្រជាណាចក្រកម្ពុជាពីឆ្នាំ1960ដល់ឆ្នាំ1904ទ្រង់ជាព្រះរាជបុត្រច្បងនៃស្ដេចអង្គឌួងហើយជាព្រះរៀមនៃព្រះអង្គម្ចាស់ស៊ីវត្ថានិងព្រះបាទស៊ីសវត្ថដែលឡើងសោយរាជ្យបន្តពីព្រះអង្គនរោត្តមដែលសរសេរជានរោត្តមជាសំស្ក្រឹតមានន័យថាកំពូលបុរសព្រះបាទនរោត្តមត្រូវបានគេចាត់ទុកថាជាស្ដេចខ្មែរទី1នៃសម័យទំនើបត្រង់ត្រូវបានគេស្គាល់ច្បាស់ដោយសារការពារប្រទេសកម្ពុជាកុំឲ្យបាត់បង់នៅឆ្នាំ1863ដើម្បីរារាំងប្រទេសជិតខាងដ៏ខ្លាំងទាំងពីរគឺយួននិងសៀមកុំឲ្យលេបយកទឹកដីកម្ពុជាបានត្រង់បានអញ្ជើញបារាំងឲ្យមកធ្វើអាណាព្យាបាលប្រទេសកម្ពុជាជនជាតិខ្មែរជាច្រើនជឿថានេះជាព្រះរាជសកម្មភាពដ៏មហាអស្ចារ្យនិងភាពឆ្លៀសវៃរបស់ព្រះអង្គក្នុងការការពារប្រទេសកម្ពុជាមិនឲ្យបាត់បង់នៅពេលដែលត្រង់ប្រសូតប្រទេសកម្ពុជាស្ថិតក្រោមការត្រួតត្រារបស់យួននិងសៀមនៅឡើយទេប្រទេសទាំងពីរនោះបានចែកគ្នាកាន់កាប់ប្រទេសកម្ពុជាដោយយកទន្លេមេគង្គធ្វើជាខ្សែបន្ទាត់ប៉ុន្តែព្រះរាជវង្សខ្មែរស្ថិតនៅតំបន់សៀមត្រួតត្រាបើទោះជាយួនមានអំណាចខ្លាំងក្លាជាងសៀមយ៉ាងណាក្តីយួននិងសៀមតែងតែច្បាំងគ្នាលើទឹកដីខ្មែរដែលធ្វើឲ្យកម្ពុជាខូចខាតយ៉ាងខ្លាំងព្រោះខ្លាយជាសមរភូមិរបស់ប្រទេសជិតខាងរាជធានីនៅសម័យនោះគឺស្ថិតនៅឧដុង្គប៉ុន្តែរដ្ឋបាលខ្មែរបែរជានៅឯប្រទេសសៀមបាងកកព្រះអង្គម្ចាស់នរោត្តមត្រូវបានព្រះបិតាព្រះអង្គបញ្ជូនឲ្យទៅរៀនសូត្រនៅឯទីក្រុងបាងកកដែលព្រះអង្គសិក្សាពុទ្ធសាសនានិងភាសាបាលីបុរាណចំពោះការគ្រងរាជនៅឆ្នាំ1860នៅពេលដែលព្រះបាទអង្គឌួងសោយទីវង្គតព្រះបាទនរោត្តមគឺជាព្រះបុត្រាស្នងរាជប៉ុន្តែមិនទាន់បានឡើងសោយរាជដោយសារតែស្ដេចសៀមមិនប្រគល់មកវិញនៅគ្រឿងសម្រាប់រាជដែលធ្វើឲ្យព្រះអង្គខ្លាយជាស្ដេចត្រាញ់របស់ស្ដេចសៀមទោះចង់ឬមិនចង់នៅពេលនោះផងដែរការបះបោររបស់ពួកចាមដ៏ធំមួយបានផ្ទុះឡើងប្រឆាំងនឹងខ្មែរដែលកាលរាជព្រះបាទអង្គឌួងទ្រង់បានបង្ក្រាបឲ្យស្ងប់ស្ងាត់ម្ដងហើយនៅឆ្នាំ1862ព្រះបាទនរោត្តមចាញ់សង្គ្រាមហើយបានបោះបង់រាជធានីឧដុង្គភៀសប្រកាយទៅខេត្តបាត់ដំបងហើយក្រោយមកទៀតក៏បាននិរទេសប្រកាយទៅដល់ទីក្រុងបាងកកដោយឃើញថាសៀមនិងយួនបានជំរុញឲ្យកម្ពុជាលាក់ក្នុងអស្ថិរភាពផ្ទៃក្នុងបារាំងបានបង្ខំឲ្យព្រះបាទនរោត្តមយាងត្រឡប់មកឧដុង្គវិញនៅឆ្នាំ1863ហើយឡាយប្រហោះទន្លេខាមួយស្ដីពីការដាក់ប្រទេសកម្ពុជានៅក្រោមការការពារបារាំងប្រទេសកម្ពុជាក៏បានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់បារាំងតែម្ដងដោយក្លាយជារដ្ឋឯករាជ្យរបស់អាណាព្យាបាលបារាំងបើទោះជាមានអធិបតេយ្យភាពផ្ទាល់ខ្លួនយ៉ាងណាក្ដីដោយកម្ពុជាស្ថិតនៅក្រោមអាណាព្យាបាលបារាំងស្ដេចសៀមបានយល់ព្រមប្រគល់គ្រឿងសម្រាប់រាជវាយដល់ព្រះបាទនរោត្តមដើម្បីឡើងអភិសេកនៅឆ្នាំ1864ព្រះបាទនរោត្តមត្រូវបានអភិសេកជាស្ដេចនៃប្រទេសកម្ពុជាក្រោមការជ្រោមជ្រែងរបស់មន្ត្រីបារាំងនិងសៀមស្ដេចក្មេងអង្គនេះឡើងសោយរាជ្យនៅពេលដែលប្រទេសកំពុងមានចលាចលផ្ទៃក្នុងដោយសារយួននិងសៀមបានចាត់ទុកប្រទេសកម្ពុជាជាសមរភូមិរបស់ពួកគេរាប់ចំនួនមកហើយប៉ុន្តែបារាំងបានរារាំងនិងបានយកទឹកដីខ្លះពីប្រទេសទាំងនោះមកវិញផងប្រទេសកម្ពុជាបានចុះទន់ខ្សោយដោយសារសង្គ្រាមផ្ទៃក្នុងជាច្រើនហើយបានคลายជាតំបន់ប្រទៀងប្រទុងរបស់បារាំងនិងសៀមមិនត្រឹមតែក្រមឧទាមទេដែលចង់កម្ចាត់សៀមនិងយួនចេញពីប្រទេសកម្ពុជាសូម្បីតែពួកចៅព្រៃក៏បានចូលរួមផងដែរនៅឆ្នាំ1884បារាំងបានប្រគល់ប្រទេសឡាវនិងច្បាំងឈ្នះយកប្រទេសយួនសង្គ្រាមបារាំងសៀមគឺនៅឆ្នាំ1893បានបញ្ចប់ដោយសន្ធិសញ្ញាមួយដែលកាត់ប្រទេសឡាវឲ្យនៅក្រោមការគ្រប់គ្រងរបស់បារាំងវិញ
ក្រោយពីបារាំងបានបិទផ្លូវទឹកនៅបាងកកនៅឆ្នាំ1884អាញាធរបារាំងបានបង្ខំព្រះបាទនរោត្តមឡាយប្រកាសលេខាផ្ដល់អំណាចដល់អាណាព្យាបាលបារាំងនឹងការគ្រប់គ្រងរដ្ឋបាលទាំងមូលរួមទាំងផ្នែកសេដ្ឋកិច្ចដែលជាចរន្តជីវិតនៃការគ្រប់គ្រងរបស់ព្រះបាទនរោត្តមព្រះបាទនរោត្តមបានប្រកែកក៏ប៉ុន្តែបារាំងបានយកនាវាចម្បាំងមកដាក់យុទ្ធការនៅពីមុខព្រះបរមរាជវាំងធ្វើឲ្យព្រះអង្គអស់ជំរឹះហើយត្រូវតែបង្ខំព្រះរាជហឫទ័យឡាយប្រហោះទលេខាទ្រង់ត្រូវបានឡើងសោយរាជបន្តដោយព្រះអនុជព្រះអង្គដែលជាព្រះអង្គម្ចាស់ស្នងរាជគឺព្រះបាទស៊ីសុវត្ថិ